សំនឹងពាក្យចាស់ថាចូលស្ទឹងឲ្យតាមបត់ចូលស្រុកឲ្យតាមប្រទេសបើមិនត្រូវបត់គេគេលោកបុកច្រាំងស្ទឹងទៅជុលស្ទឹងជុលច្រាំងស្ទឹងហើយបើមិនចូលស្រុកគេមិនតាមប្រទេសគេប្រទេសគេមានពុទ្ធសាសនាឯងមកជាងេងចងានតឯងវាមិនត្រូវធៀបចឹងហើយបានចាស់ថាចូលស្ទឹងឲ្យវាតាមបត់ទៅហើយបើចូលស្រុកមកតាមប្រទេសគេអពជាអាត្មានៅស្រុកត្រាំកក់ឯណោះព្រះគ្រូព្រហ្មបញ្ញោខំសុផុនវត្តស្រែរណងឯណោះតែហេតុអីត្រូវមកដោយសារដើម្បីនាំឲ្យសិស្សប្រសងក្រោយក្រោយនឹងលោកដឹងផងជំនាន់ញោមប្រសងនឹងមិនសូវយល់កិច្ចការអីទេជាពិសេសញោមស្រីនោះមិនដឹងថាវិន័យធរនឹងមុខអាម៉េចរៀងអាម៉េចឋានៈស្អីទៅវិន័យធរមិនដឹងធម្មធរនឹងស្អីទៅសមុគុណនឹងមិនដឹងរឿងស្អីណាដឹងរឿងស្អីទេអត់ណាដឹងរឿងអីទេអត់អត់ទៅឆ្លាស់ຕົកញោមស្រុកទាំងមូលមែនវត្តទេស្រុកទាំងមូលហើយបានព្រះអង្គគ្រូវិន័យធរស្ដីទីលោករៀបចំម្លឹងជួយអរទៅចាំមើលដល់វិញលោកសកុតម្ដងដឹងបណារៀបឯនោះតើហើយពឹងពុតបោសัตว์នេះដូចមិនមកតរំតរៃជាមួយយើងទេតាមមើលទៅលោកបានសិះគុណលោកប្រសងកំសត់មួយយ៉ាងកំសត់ត្រង់ថាពេលពីទៅអត់អ្នកខែត្មងញោមម៉ែរាល់ថ្ងៃដើរទេរាល់ថ្ងៃអត់នឹកឃើញពេលឈឺជាភ័យអីណាពឹងកូនសាសគេជាជួយបានសម្បាច់ជើងសម្បាច់អីបន្តិចបន្តួចចើចៃដនយើងឈឺនៅកតេលងើបមិនរួចអាចមិនដឹងនោមមិនដឹងគេតែម៉េចអ្នកញោមញោមអើយញោមគេតែម៉េចចឹងបែររាល់ថ្ងៃដើរគិតសឹងគិតទីទៅរហូតដល់មកវិញនេះខ្លាចដល់ពេលឈឺទៅវាអត់មានអ្នកថែញោមហើយពឹងកូនសាសតូចតូចចេះជួយដល់សម្បាច់ជើងនេះបើជួយឲ្យលៀងអាចឲ្យនេះសម្បាច់ទេញោមទៅកាន់តែធំក្លិនហ្នឹងរត់ចោលលោកគ្រូហើយឈឺតែឯងទៅខ្លាចតែអញ្ចឹងញោមតែនេះជាបញ្ហាចោតដែរអ្នកគោរពគ្រូអ្នកបដិបត្តិគ្រូអ្នកដឹងគុណគ្រូគឺអ្នកនឹងវាអត់វិន័យអ្នកនឹងវាមិនច្យត់ចាស់ថាអញ្ចឹងហើយក្នុងទ្រឹស្ដីពុទ្ធសាសនាក៏ព្រះអង្គសម្ដែងអញ្ចឹងគោរពគ្រូបដិបត្តិគ្រូដឹងគុណគ្រូកូនសាសនឹងអត់វិន័យទេឃើញអីឮទេហើយអ្នកក្រោយនោះឮទេណ៎ហ្នឹងឮទេតើនេះស្មើលើបញ្ហាត្រង់នេះហើយបើសិនជាពុទ្ធបរិស័ទបានស្ដាប់ហើយបានយល់ហើយលោកបានបួសស្រែបន់ញោមញោមឆ្លប់យកចង្ហាន់មកវត្តបាទបតុមសូរិយានឹងទេ
ផ្លោផ្លោប្រកេនលោកគ្រូម៉ាក់ព្រីងផ្លោខណ្ឌដែលលោកបានសាងភ្នោះនឹងលោកមានគុណលើញោមបាត់ដែរតើកុំថាឡើយតើលោកទៅជួយភ្ជួរស្រែនោះកុំថាឡើយតើលោកទៅជួយដាំបាយឲ្យនោះព្រោះមានញាតិញោមខ្លះក៏ថាដែរថាប្រពន្ធទៅមានគុណហើយព្រះអង្គត្រាស់ដឹងធម៌សំដែងធម៌ប្រោះសត្វហើយបធមានគុណដែរប៉ុន្តែរឿងលោកសង្ឃហ្នឹងមិនដឹងមានគុណត្រង់ណាមិនដែលឃើញយកបាយឯងផងឯងយកឲ្យរហូតអីថាលោកមានគុណលើឯងបាយយកទៅមកស្រាក់បើមិនសំចៃទុកហាន់បាត់គ្មានទុកឲ្យមែនតិចអីថាលោកមានគុណលើឯងមានត្រង់ណាមានគុណត្រង់ណាលើឯងតែបើគិតត្រង់ហ្នឹងដូចចង់អេរឺឯងខ្ញុំចង់ដកចិត្តវិញទេមើលតើខែស្ទូងឯងស្ទូងចង់ងាប់មួយថ្ងៃមួយថ្ងៃចំតិតគូដាក់ថ្ងៃឈឺជាកេះចង់ងាប់លោកដើរបិណ្ឌទៅបងអើយមែនអីអាណិតឯងជួយស្ទូងបាន3 4កណ្ដាប់អត់ខែច្រូតច្រូតបោកបែនមុនបោកពេលខ្លះកន្លែងខ្លះគេមុនលោកទៅបោកហ្នឹងខ្ញុំតែនេះមានមុនលោកបោកស្រូវហ៎នឹងណែមុនលោកបោកស្រូវនេះមួយផ្ទះយាយនេះមុនបានតើផ្ទះយាយនោះលោកអត់បានខឹងលោកទៅមកចាំស៊ីទៅលោកឯងធ្វើម៉េចផ្ទះឯងគ្មានកូនកំមុំដូចគេទៅទៅផ្ទះណាមានកូនកំមុំមែនលោកឯងនោះចាំឆានទៅទៅជាអញ្ចេះទៅញោមយកហើយគេទៅយ៉ាប់អីយ៉ាប់យ៉ាងនេះមុនលោកបោកបានថាលោកស្រួលដូចគុណស្រួលឡាទៅសក់រវល់ការងារស្រែចំការដូចគុណជួយហ្នឹងគឺល្អហើយធ្វើម៉េចមិនខ្វះអីទេប៉ណ្ដឹងកណាអស់ហើយពេញចិត្តហើយពេញចិត្តតែអ្នកមុនបានឯដល់អ្នកមុនបានធ្វើម៉េចពេញចិត្តអានឹងយើងមិនចាំបាច់រលោកដើម្បីមានគុណដើម្បីជួយអញ្ចឹងថាលោកមានគុណអត់ទេអ្វីដែលលោកមានគុណលើយើងញាតិញោមដឹងនៅត្រង់ណាទេមើលអ្នកខ្វាវឈ្មោះឃុំមួយសាហាវឃុំខ្វាវមើលមករៀបរាប់ប្រាប់លោកតិចមើលលោកនៅមានគុណត្រង់ណាឥឡូវហ្នឹងព្រះសង្ឃមិនមែនបុគ្គលទេសង្ឃណាលោកមានគុណត្រង់ណាបានគួរថាព្រះសង្ឃលោកមានគុណដែរគុណព្រះសង្ឃមានចំពោះញោមដែរនឹងមានត្រង់ណាហើយយាយមិនឆ្លើយបន្តិចមកបើអូយាយណាថាម៉េចទៀតថាម៉េចថាទៅទាំងអាចប់ទៅលោកអើយសួរទៅអីព្រះសង្ឃនឹងវាមានគុណវាត្រង់ព្រះអង្គលះចោលអស់ទៅហើយដែលមកបួសនឹងលោកមានគុណលើយើងត្រង់អត់ប្រពន្ធមួយបាត់ដែរអត់កូនអត់ផ្ទះអត់សំបែងអត់ស្រែអត់ភ្លឺលោកលែងច្រៀងលោកលែងរាំលោកលែងដើររាំបាស់
លោកលែងទៅតាត់បាល់ទៅវាយបាល់លោកលែងផឹកស្រាលោកលែងអស់ធ្លាប់ទៅច្រៀងឃ្វាលគោអីចេះច្រៀងទៅតាមមកបួនលែងបានច្រៀងបាត់ញាតិញោមមើលអីស្មានមុខដោយអាត្មាហ្នឹងច្រៀងកើតហ៎ច្រៀងលែងកើតលោកលះអាច្រៀងនឹងបាត់សក់ដែលលោកស្រឡាញ់ណាញោមគិតមើលតើកូនប្រុសញោមប្រមាណអ្នកហ៊ានកោសក់មើលកូនណាហ៊ានកោសក់កូនប្រុសចាំហ៊ានចុះបើຕົកតោះហ៊ានតិចទេទុកអាសក់ស្អីនេះឡើងមកចេះអត់មានសិទ្ធិទៅជុះទៅជុះទៅរៀនទៅជុះទៅជុះទៅរៀនតើកោសក់ញោមឯងមើលឃើញមើលតូចអាមេអាម៉ក់កោអាលីងណលដោយអាលឹកទុំកោអស់ដែលលោកលះមួយអញ្ចើមកោអស់ស្មាតាំងបួសមកមិនដែលបានទុកអញ្ចើមញាក់ដាក់យាយណាតិចទេញោមឥឡូវវិញព្រឹងតិចតាម៉ានណាថ្ងៃ14កើតកោតតិចទៀតផងហ្នឹងឯងដែលលោកលះតាលោកលះមកចូលក្នុងពុទ្ធសាសនាអាវហើយខោបោះចោលបាត់ស្លៀកតែស្បង់ជ័យពរហង្សៈសាដកៈស្លៀកទាំងអស់ហើយស្មានថាឃើញគេស្លៀកពាក់ម៉ូតក៏អោល្អល្អនឹងលោកចេះគិតតែតាញោមប៉ុន្តែវាមិនកើតយើងវាលះចោលអស់វាមានតែប៉ុណ្ណឹងវាមានតែត្រឹមប៉ុណ្ណឹងពាកសំដីធ្លាប់អាមឹងហែងហងមីកទៀវចោលអស់មកយកពាកខ្ញុំកណាយកពាកលោកម្ចាស់យកពាកនិគុណយកពាកញោមយកពាក្យចម្រើនពរយកពាក្យអាត្មាមកដាក់វិញធ្លាប់ធ្វើការរៀបការប្រាក់ខែ100 200 300ដុល្លារពេលមកបួសមានណាគេបើកប្រាក់ខែឲ្យទៀតចោលទៀតធ្លាប់ដាំតំណាំតណោយធ្លាប់ធ្វើនេះធ្វើនោះបានលុយមកបួសអត់ទៀតអ្នកគុណរបស់លោកគុណត្រង់ហ្នឹងណាញោមហើយមិននៅថ្មឹងជាស្រែបនរបស់ញោមបាទជាស្រែបនរបស់ញោមរាល់ថ្ងៃហ្នឹងស្រែសុទ្ធលោកហ្នឹងញោមអើយមកធ្វើមុខជូជូអង្កលបានមានហុងសុយគេទេតាមវិជាសាំងគេថាបើចង់ឲ្យអាយុវែងសោយទៅ50ស្ញែងនោះណាញោមមួយថ្ងៃចឹងលោកជាស្រែបននឹងសម្បើមបើស្រែបនសម្បើមមកឥឡូវញោមបើញោមណាប្រាថ្នាមានពូជអីអញ្ជើញញោមមកនេះសិតតស្រែញោមអ្នកខ្មៅឲ្យលើបបើបងក្ហមក្ហមសិតស្រែមានពូជអីពូជទៀនណាអញ្ជើញញោមមកដាក់ក្នុងស្រែនេះដាក់ព្រឹកដោះព្រោះឥឡូវអត់ចាំយូរទេញោមមានពូជអីពូជសិលជើញយកមកពូជអីទៀតពូជភាវនាអញ្ជើញយកមកពូជធម្មទានយកតែតិចមកបានហើយហើយតែចង់បានពូជធម្មទានបាច់យកអីច្រើនយកតែតិចមកគូមកបានហើយ
នេះឥឡូវហ្នឹងពងមកបដងពូជក្នុងស្រែអាត្មាទៀតណាគឺពូជធម្មទានចង់បានដល់ការគោរពដល់ពងពោះអញ្ជើញមកប្រសងនឹងឯងស្រែបនញោមហើយដែលនៅធ្វើស្រែបនរបស់ញោមទ្រាំសម្រាប់ញោមធ្វើទៀននឹងឯងដែលញោមបានធ្វើបននឹងឯងគឺជាគុណដល់ក្រៃលែងទៅហើយទៅរកណាបានទៀតញាតញោមមើលឥឡូវនេះប្រសងលោកនៅមានមកចាត់ស្បង់ក៏លោកនៅស្លៀកជ័យពោក៏លោកនៅប្រើសង្ឃាដីក៏លោកនៅប្រើចាំមើលសាសនាប្រហែលជា4,000-5,000លោកសង្ឃគេចង់តែអំបោះក្រហមនៅដៃឯងហើយប្រពន្ធគេមានធម្មតាកូនគេមានធម្មតាចាំមើលដល់ពេលហ្នឹងបញ្ញត្តិធ្វើបុណ្យញាតិញោមឥឡូវនេះវាអត់ទាន់អស់មួយទេព្រះព្រះអង្គបញ្ញត្តិយ៉ាងម៉េចវានៅអញ្ចឹងបងមានស្បង់ស្បង់មានចពោមានសង្កដីមានសង្កដីអត់មានតាន់អស់មួយទេចាំមើលដល់ពេលអស់ទៅមុខទីទៀតលោកស្លៀកតែស្បង់ពីខាងលើអាវហ៎លោកពាក់អាវលោកពាក់អាវពីលើស្លៀកស្បង់ពីក្រោមលោកស្លៀកខោពីក្រោមពាក់ចពោពីលើអត់គ្រប់នេះញោមគេអត់គ្រប់3ជ័យវរៈប្រើបានតែ2បានតែ1នឹងមិនដឹងគ្រោះធំសម្រាប់យើងប៉ុន្តែឥឡូវមានអស់អីញោមណាមានពូជបនពូជអីអញ្ជើញមកហើយមកណាញោមណាញាតិញោមអញ្ជើញមកហើយមកកុំຕົកយូរចាំជាតិក្រោយចាំធ្វើទៀតក្រៃលោលោកស្លៀកអត់គ្រប់3ទៅស្លៀកតែស្បង់ចោលចពោបាត់ទៅឥឡូវនេះតាន់វានៅគ្រប់ស្បង់ក៏នៅចពោក៏នៅសង្ក្តីក៏នៅតាន់គ្រប់បើកើតាន់លោកហើយធ្វើបន់ជាមួយលោកផងទៅណាញោមណាកុំតែដេញកើតាន់លោកហើយនិយាយតែដើមលោកវត្តផងទៅទេតើដើមលោកចេះនិយាយទេមកដូចព្រាមម្នាក់សម័យព្រះឈ្មោះអនថបុជកព្រាមអត់ដែលចូលវត្តទេប៉ុន្តែលឺគេនិយាយហើយនៅចិត្តវត្តជេតពុនណាប៉ុន្តែលឺគេនិយាយព្រះសមាសម្ពុទ្ធសមណៈគោដំប្រកែល្អស្អាតហើយលោកចង់សួរអីបានហ្នឹងសួរធបានធសួរសំណួរអីលោកឆ្លើយរួចសំណួរហ្នឹងព្រះសម្មាសម្ពុទ្ធហ្នឹងលោកប្រកែអនថៈបុជកព្រាមលោកគិតចាំមើលថ្ងៃណាគិតទៅសួរបសមណៈគោដំតិចមើលឬដល់ប្រកែទេប៉ិនដូចមិនទៅទេខ្លាចលោកឆ្លើយមិនរួចមិនតាន់មកផងថាលោកឆ្លើយមិនរួចហេទៅសួរទៅឬគេថាប្រកែកើតានលោកហើយហ្នឹងនៅខ្វល់រឿងអត់ដែលបានមកជិតវត្តមិនដែលបានស្គាល់ព្រះនឹងព្រះអង្គមួយណាហើយដូចយើងសតថ្ងៃហ្នឹងស្មើអត់មានទេញោមមកមានទេញោមមកមើលបាននិយាយស្ងាត់ឈឹងអញ្ចឹងស្អអត់ដែលមកវត្តទេហ្នឹងដែលមកវត្តទេនិយាយដែលមិនលឺមកប្រាប់លោកតិចមក
មានខ្លះដែរចូលវត្តសោះប៉ិនដើមលោកចេះនិយាយនិយាយខ្ញុំជឿទេជឿមែនទេខ្លះដែរចូលវត្តទេប៉ិននិយាយអូនិយាយលោកនេះចេះលោកនេះចេះប៉ិនសួរបងឯងទៅវត្តណាខ្លះអញដែរទៅណាផងប៉ិនដឹងឯណាមកអញឮគេថានិយាយអូនិយាយខ្ញុំជាពិសេសអ្នកនៅតាមកន្លែងប្រជុំជនដូចកន្លែងលក់ដូរកន្លែងហាងកាហ្វេអីចឹងទៅលោកអីចេះលោកមកលោកអីចេះអូលោកចោះលោកចេះអើយលោកឥឡូវថ្ងៃមុនលឺថាឯណាណីទៀតតើខ្លួនឯងខុសលោកក៏ដែរនិយាយមួយម៉ាត់មើលស្ដាប់លោកក៏ដែរនិយាយដើមនិយាយតាណាទេអត់ដែរទេខ្ញុំយើងឯណាកុំហោះបានប៉ណ្ណឹងយើងថាលោកខុសខុសពេលខ្លះគ្នាគ្នាមកបោះវាមិនតាន់អស់ជាតិប្រសក់ដើរទៅហួចលេងតិចទៅតែបើអញ្ចឹងធ្លាប់ជ្រៀងលើខ្នងគោខ្នងកបីគ្នាបោះហើយចង់ពីកត់មកច្រឡំមកជ្រៀងមកឃ្លីអីចឹងទៅហើយលោកឥឡូវមិនល្អទេលោកវត្តនេះឥឡូវມັນល្អដោយលោកវត្តនោះហ៎ហើយត្រង់ខ្លួនឯងផឹកក៏ផឹកសម្លាប់សត្វក៏សម្លាប់ក៏ទុយលេខក៏ចាក់លួចបើគេក៏លួចលោកមិនដែរថាមួយម៉ាត់លោកហួចប៉ុណ្ណឹងតែលោកអត់ស្អាតឥឡូវយើងគិតគ្នាមើលខ្ញុំណាក្រាន់ជាងណាគិតគ្នាមើលតែលោកយាយអើយមកយាយណោះអត់អីទេស្មានតែចុកជាកេះចុកអីងាលអេវ៉ាំងយាមកស្រួលទេទេបើកភ្នែកចឹងប៉ិតតែភ្នែកតូចតូចមែនប៉ិនឃើញច្បាស់តើឃើញកំហុសតិចតួចថាលោកនេះវាជារឿងធំដុំអាបាត់នឹងចេះចុកតាំងខ្លួនឯងបាបញុកខ្លួនអន់ព្រមមើលទោសខ្លួនឯងទេតើមើលទោសលោកដែលលោកបានបោះជាឧត្តមប្រភេទខ្ពង់ខ្ពស់ខុនតែងទូចលោកអាក្រក់ខុនតែងទូចលោកអាក្រក់ចាក់ត្រង់ខ្លួនឯងបងៃខ្លះផឹកម្ដង2លីត្រអូសំបងដាបមិញថាខ្លួនឯងអាក្រក់ដែរទៅបើត្រូវសម្លាប់សัตว์ក្រងគោះម្ដងមកសបុកងាប់អស់រាប់រយក្បាលហើយក៏មិនថាខ្លួនឯងអាក្រក់ដែរទៅហើយបើត្រង់ជ្រៀងអូសង់បែកមីក្រូបើរំសឹងបែកអាចថ្ងៃបាទហើយបើកតុយលេខឥឡូវនេះពេញនិយមទៀតកាន់តែលោកទៅសាទីគុណសាប់ឃើញអីផងចាក់កតុយលេខសួរលោកសាប់នោះស្មាដឹងថ្ងៃមុនហ្នឹងសាល់មិញនេះចេញទៅនេះទៅដល់អង្គសោមទៅនោះអូលោកប៉ាឡោមើលលេខឡានលោកសោះចាក់កតុយលេខអោញោមឯងហូឃើញលោកមកមើលលេខឡានលោកចាក់កតុយលេខទៅមើលទៅចាក់ទៅត្រូវមិនត្រូវស្មាមិនដឹងទេដល់ពេលអាក្រក់របស់ញោមលោកមិនដែលថាទេហើយឥឡូវយើងរៀនសួរខ្លួនឯងមើលតើមនុស្សម្នាក់ខ្លួនយើងម្នាក់តើនរណាត្រូវរហូតដល់ថ្ងៃស្លាប់ហើយនរណាល្អរហូតទោះថ្ងៃស្លាប់មានទេញាតិញោមមានទេខ្លួនយើងទទួលស្គាល់ខ្លួនឯងមែនអត់ហើយយើងគិតថាខ្លួនយើងនឹងអ្នកល្អស្អាតស្អំរហូតទេ
ពេលខ្លះខ្លួនឯងគេលេះញុកបាបញុកខ្លួនយើងនិយាយលោកថាលោកនឹងលោកអាក្រក់បើគេលេះហើយញុកខ្លួនថាលោកនឹងចេះលោកនឹងចេះហើយយើងនេះបាបឲ្យញុកខ្លួនលោកជាឧត្តមប្រភេទផងបើហើយសិតតែលោកកើតអានឹងតែញោមគិតដែរណាស្មាលើកធរនឹងមកសម្រាប់ញោមគិតតើគិតពិចារណាទាំងអស់គ្នាដោយបញ្ញាដោយបញ្ញាហើយយកមកពិចារណាដោយយោនិសោមនសិការៈឃើញកំហុសគ្នាបន្តិចតួចកុំថាខុសធ្ងន់ណែក្រាន់បើជាងញោមណាញាតិញោមជឿក្រាន់បើជាងញោមទេក្រាន់បើជាងលោកអត់មានអីទាំងអស់លោកត្រឹមមកហួចត្រឹមមកច្រៀងអត់ទេសាមណេរហួចសាមណេរច្រៀងហាមកវាយតាមម្ពាត់ដាច់អស់តនកម្មនឹងឈ្មោះថាលោកស្អាតបាត់ភិក្ខុច្រៀងភិក្ខុហួចហៅមកអង្គុយទល់មុខគ្នាសំដាយអបាត់ឱកាសសាពីតាបរិយោរោជេមិសាពីតាបរិយោរោជេមិអង្គុយទល់មុខគ្នាមកសទុះដាច់អបាត់អស់ហើយចេះនិយាយហើយចេះតាបងប្រុសបងស្រីនិយាយដើមលោកនឹងសំដែងអីដាច់មើលឥឡូវសួរញោមមើលមានអាបាត់ណាត្រូវសំដែងដាច់ទេធ្វើម៉េចឲ្យដាច់បៃពីម្ពាត់ដាច់ទេអត់ទេវាបានមកវិញមាត់ស្អុយនឹងយោតែវាបានមកវិញអកុសលពេញខ្លួនហ្នឹងមិនមែនបានអីតែសម្រាប់លោកលោកសំដែងអាបាត់ដាច់ចុះសម្រាប់ញោមថ្ងៃសិល8កើត800ចំថ្ងៃ7កើត700សាមណេរសុំសិលអតរេកសិលឈ្មោះថាសិល10បលោកបរិសុទ្ធរាល់ថ្ងៃឧបោសថ15កើត15រយជាកិច្ចរបស់ភិក្ខុសង្ឃលោកធ្វើឧបោសថហើយចុះពីពហិឈ្មោះថាលោកស្អាតបរិសុទ្ធដោយសិលចឹងហើយលោកខ្វាយសិលសៅម៉ងនឹងបានកលះខែជួបគ្នាម្ដងកលះខែជួបគ្នាម្ដងដើម្បីធ្វើឧបោសថហើយចោះយើងបានអីខ្លះដែលយើងខំសំបាបពីលោកទៅធ្វើអីចឹងចាប់ពីថ្ងៃនេះតទៅញោមរឿងលោកបាច់និយាយទេលឺទេញោមនេះផ្ដាំមកហើយលឺណាស់តែតាមមិនចឹងទេតកើតអមត់ទូចទូចប៉ិនប៉ិនជុលប្រែតនោះញោមមានប្រែតមួយនោះប្រែតនិយាយដើមលោកសក់មត់ទូចប៉ិនជុលញោមហើយមានឲ្យកំពស់ណាណីកំពស់ដើមស្នោតលេតមត់ទូចតមើលបបកម្មធ្វើអីនិយាយដើមលោកជាលោកឲ្យគោជុលវត្តលោកនេះនេះប្រយ័ត្នញាតញោមអណត្ថបច្ចកព្រាមអត់ដែរស្គាល់លោកទេមានសំណួរមកសួរព្រះតែគាត់គិតខ្លួនគាត់ទៅតិចព្រះឆ្លើយមិនរួចទៅហេឆ្លើយរួចមិនរួចអីទៅចូលដល់វត្តសួរគេកន្លែងណាគាត់លោកគ្រូលោកគ្រូធំទៅមែនថាព្រះឯណាគាត់លោកគ្រូធំសួរលោកគ្រូណាសាមណៈគោដំណាតែគេប្រាប់ទៅកត់នេះកត់នេះទៅដើរទៅសម្ដៅប្រកណ្ណកត់របស់ព្រះសម្មាសម្ពុទ្ធទៅដល់ហើយឃើញព្រះអង្គឃើញស្អាតទៅញោមចុះព្រះអង្គស្អាតទៅមិនមែនខ្មៅខ្មៅមិនមែនដូចយើងទេណាញោមណាព្រះអង្គស្អាតណា
ឃើញភ្លែករស្មី6ពណ៌ចេញពីប្រកាយព្រះអង្គហៅថាព្រះវរកាយកាយដ៏ប្រសើររបស់ព្រះអង្គឃើញភ្លាមគាត់នឹងគិតទៅព្រះស្អាតឬគេថា10ដងស្មើបានមកជួបម្ដងព្រះមានព្រះឆោពន់រាំងសីល្អព្រះអង្គមានសម្ដីព្រោះវាយគុំឯសួរបើពិតព្រះអង្គហ្នឹងឯងសមណគោដំតថាគតហ្នឹងហើយសមណគោដំជាព្រៀមតណាព្រៀមមានបំណងអីអញ្ជើញលើកមកចោះបើពិតព្រះអង្គខ្ញុំព្រះអង្គមានសំណួរត្រូវសួរព្រះអង្គប៉ិនខ្លាចតែព្រះអង្គឆ្លើយមិនរួចដោយមិនហ៊ានសួរថាសួរមកតថាគតឆ្លើយរួចឆ្លើយបើពិតព្រះអង្គព្រះអង្គជាអគ្គបុគ្គលលើលោកព្រះអង្គជាអ្នកដឹងសពដឹងគ្រប់ខ្ញុំព្រះអង្គដឹងហើយនៅប្រយោជន៍ណាហេតុតែនាំឲ្យចម្រើននៅប្រយោជន៍ចុះហេតុដែលមិនមែនជាប្រយោជន៍នេះតើព្រះអង្គដឹងទេសូមព្រះអង្គប្រាប់ដល់ខ្ញុំព្រះអង្គផងហេតុមិនមែនជាប្រយោជន៍ហ្នឹងហេតុអីខ្លះសូមព្រះអង្គមេត្តាជួយប្រាប់ផ្លូវបង្ហាញដល់ខ្ញុំព្រះអង្គផងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាមនាលអនាថបច្ចកៈព្រាហ្មណ៍នៅក្នុងហេតុដែលមិនមែនជាប្រយោជន៍មាន6ចំណុចទី1គឺដេកដល់ថ្ងៃ1ទៀតដេកឆ្ងាយដេកវែងងាយភ្ញាក់មួយទៀតជាអ្នកកាចមួយទៀតជាអ្នកដើរតែម្នាក់ឯងទៅផ្លូវឆ្ងាយមួយទៀតជាបុគ្គលដែលខ្ជិលច្រអូសនិងបុគ្គលដែលជាអ្នកកំណែងស្វាត់នឹងមួយគឺទាំងអស់នេះឈ្មោះថាមិនមែនផ្លូវមិនមែនជាប្រយោជន៍ផ្លូវដែលនាំឲ្យវិនាសនឹងមកសួរព្រះអញ្ចឹងខ្ញុំព្រះអង្គឆ្លើយអញ្ចឹងញាតិញោមអើយស្លាប់លឺដែរព្រាមនឹងឈ្មោះអីអឺចឹងគេថាស្ដាប់ឮព្រាមនឹងឈ្មោះអីសិនអ្នកលឺហ្នឹងលឺទាំងអស់លឺញោមណាទៅចាំទេបើគេខ្ចីលុយបានចាំអ៊ីនេះ50000អ៊ីនេះ20000អ៊ូអ៊ូពូនោះ30000ចាំតែធំទៅចាំទេណាញោមណាខោអាចេះតែភ្លេចជេរបតិចចេះតែចាំអកុសលកម្មទីមួយឆ្វេងមកវិញមកអានឹងវាអញ្ចឹងឯងក្នុងការដែលព្រាមសួរអញ្ចឹងបានជាប្រយោជន៍មួយសម្រាប់យើងស្ដាប់ដែរណាគាត់អត់ដែរស្គាល់ព្រះប៉ុន្តែគាត់សួរមកមានប្រយោជន៍អញ្ចឹងហេតុដែលនាំឲ្យវិនិច្ឆ័យដេកច្រើនមួយខ្ញុំដេកច្រើនដេកឆ្ងាយវែងអស់កាលដល់យូរមនុស្សកាចមនុស្សខ្ជិលហើយនឹងមនុស្សដែលមិនចេះបរិច្ចាគនឹងឲ្យនាំឲ្យវិនិច្ឆ័យតើបានព្រះអង្គបកស្រាយត្រង់ចំណុចហ្នឹងហើយព្រះអង្គសួរមនាលព្រាហ្មណ៍
ចុះព្រាមឯងសពថ្ងៃនឹងធ្វើការអីបើពិតព្រះអង្គខ្ញុំព្រះអង្គការងារខ្ញុំព្រះអង្គគឺលេងលបែងបាសការគឺលបែងភ្នាល់មិនដែរព្រាមបានឈ្នះរហូតទេឈ្នះរហូតទេលេងទៅបើពិតព្រះអង្គថ្ងៃខ្លះឈ្នះថ្ងៃខ្លះចាញ់តែបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាការឈ្នះទាំងអស់នោះវារមែងឈ្នះវិញឈ្នះគេគេរមែងឈ្នះវិញឈ្នះលបែងគេគេរមែងរមែងឈ្នះវិញហើយការវាយបតបបតៃលើអ្នកដតីឈ្នះថ្ងៃក្រោយគេវាយបតបបតៃលើខ្លួនឯងឈ្នះវិញមនីព្រាមបើបុគ្គលអ្នកឯណាមួយឈ្នះខ្លួនឯងប្រសើរជាងឈ្នះអស់តបទាំងម៉ឺនទាំងពាន់ទាំងរយនោះទៅទៀតណែបានត្រង់ហ្នឹងឯងញោមពិចារណាត្រង់ហ្នឹងណាឈ្នះខ្លួនឯងគឺជាការប្រសើរឈ្នះខ្លួនឯងឈ្មោះថាឈ្នះនៅកិលេសទាំងពួងឈ្នះខ្លួនឯងឈ្មោះថាជាហេតុនាំមកនៅការអស់ទៅនៅសេចក្តីទុក្ខទាំងពួងចឹងហើយបានស្មាថារឿងកំហុសអ្នកដតីកុំមើលអីមើលតែខ្លួនឯងទៅល្អជាងសង្កេតតែខ្លួនឯងទៅវាល្អជាងឈ្នះនៅកិលេសដែលមានក្នុងខ្លួនឯងនឹងល្អជាងតើមួយថ្ងៃអាត្មាឯងបានធ្វើបុណ្យប្រមាណហើយតើមួយថ្ងៃអាត្មាឯងបានចម្រើននូវមេត្តាចិត្តប្រមាណដងហើយតើមួយថ្ងៃអាត្មាឯងបានធ្វើនៅភាវនាចិត្តប្រមាណដងហើយអត់ចាំបាច់ទៅមើលកំហុសអ្នកដតីមិនចាំបាច់ចេះនិយាយរឿងរបស់អ្នកដតីមិនល្អពិចារណាហើយនឹងគិតមើលតែកំហុសរបស់ខ្លួនឯងតែមនុស្សយើងច្រើនតែកំហុសខ្លួនឯងជាក់ស្ដែងមិនស្ដីទោសអ្នកដតីរំពីធំធ្វេដំរីមួយស្លាប់បាំងនឹងចង្អេរចិត្តដែរឬទេគួរពិចារណាកំហុសតែមានចំពោះអ្នកធ្វើអ្នកដែលអង្គុយមើលកុំចេះតែថាគួរមានមេត្រីដោយក្តីមេត្តាទៅតាមធម៌អាដែលព្រះទូលមានមនុស្សយើងច្រើនអញ្ចឹងតែព្រះសម្មាសម្ពុទ្ធព្រះអង្គសរសើរថាបុគ្គលណាឃើញកំហុសខ្លួនឯងបុគ្គលណាមើលឃើញកំហុសខ្លួនឯងឃើញទោសខ្លួនឯងហើយកែហើយពិចារណាបុគ្គលនោះគឺជាបណ្ឌិតបានខ្លះតែបើបុគ្គលណាមិនឃើញកំហុសខ្លួនឯងឃើញកំហុសរបស់អ្នកដតីបុគ្គលនោះនៅតែជាជនពេលជានិច្ចមិនអាចទៅជាបណ្ឌិតបានទេអញ្ចឹងថ្មផ្ដាំញោមទាំងអស់គ្នាណាញោមណាញាតិញោមអើយផ្ដាំញោមខំខ្វាវនឹងជើងវត្តបទុមសូរិយាហៅកពើតើនឹងតើបើមិនបានពិចារណាធំដុំពិចារណាតែខ្លួនឯងនឹងទៅតើអាត្មាឯងមួយថ្ងៃនឹងសុំសិលបានប្រមាណបានសិលអីហើយមួយខែអាត្មាឯងមកវត្តបានប្រមាណសិលតើអាត្មាឯងធ្វើបុណ្យអីខ្លះអ្នកពិចារណាត្រង់ហ្នឹងកាយយើងណាប្រហែលដូចគុណមកព្រីងលោកសុគតយើងនេះក៏អត់យូរដែរសាយទៅអីមែនដាក់ទំនាយណាបណ្ដឹងអត់យូរទេយើងនេះ
គ្មានណាម្នាក់រស់បាន120ទេញោមឥឡូវនេះនោះមើលមុខគ្នាហើយទៅមិនយូរទេមែនទេមែនមើលមុខគ្នាហើយទៅអត់យូរទេមុខនឹងមាត់នឹងរៀងនឹងតិចទៀតគេដុតចោលដែរដោយតែកូនមកព្រីងចឹងអត់ទេគេមិនຕົកទេញោមតើហើយម្លឹងហើយនឹងមិនគិតប្រឹងរហោបនដាក់ខ្លួនឯងគិតតែពីរឿងរហោកតោសដាក់អ្នកដតីសារៈរបស់ខ្លួនឯងឃើញដៃស្អាតរូបស្អាតមុខមាត់ស្អាតបាតអីសពគ្រប់ថាក្រាន់បើអត់ក្រាន់ទេមិនក្រាន់ទេញាតិញោមស្លាប់ទៅចោលទៅទេដោយគល់អស់នៅរស់កុំឲ្យណែចង្អុលមុខអត់បានទេកុំឲ្យពីណែនិយាយដើមបានទេទៅជីគេដល់ផ្ទះវិញបើគេនិយាយដើមនេះនិយាយថ្ងៃមុនលើទៅវត្តកពើទៅនឹងលួចឆ្នាំងលោកមកយាយឯងហ្នឹងហូខំដាច់ក្បាលដាច់កន្ទុយតទៅស្លាប់ដាច់ខ្យល់ហើយគេទៅនិយាយគេទៅថាអាចារ្យភ្លុកអ្នកភ្លុកបុករុកខ្ជុំអង្គុលអស់អត់មានថាគេមួយម៉ាត់ខ្ញុំគិតមើលនេះទាំងអស់ហ្នឹងឯងតែវាសល់មកប៉ុណ្្នឹងឯងហើយយើងពិចារណាទៅទៀតថាវាគ្រាន់តែជារូបកាយប៉ុណ្ណោះដែលថាសារៈសម្រាប់ខ្លួនឯងអត់មានទេអ្វីដែលអស្ចារ្យហ្នឹងគួរសន្សំបន្តុកទៅខ្ញុំសន្សំពាក្យល្អល្អសន្សំសម្ដីព្រោះដាក់ទីជាសន្សំកាយវិការល្អល្អព្រោះរូបកាយនឹងបោះចោលទ្រព្យសម្បត្តិក៏ត្រូវចោលស្អីក៏អត់សល់យើងមានគ្រោះមានទុកមានភ័យមហោលោកឥឡូវតើលោកសកត់ទៅហើយតើរនណាដំបូងឡើយគ្រោះគ្រោះរលោកដែលកូនកណាគ្រោះហើយជួយម្ដោះគ្រោះមកមេមកម្ដោះអស់ឥឡូវដល់លោកសកុតទៅហើយទៅរណាទៀតញោមឯងស្មើលោកក្រាន់បើជាងឯងឥឡូវលោកសកុតចុះឯងមានដល់ខ្លាំងអីជាងលោកសកុតស្លាប់ដូចគ្នាវាអត់មានអីទីពឹងអ្វីដែលអស់ចាស់គឺយកពេលវេលាឲ្យឈ្នះខ្លួនឯងប្រសើរជាងអត្តាវេជីតាំងសាយោការឈ្នះខ្លួនឯងគឺជាការប្រសើរមែនទេញាតិញោមមែនអត់មកបានមកវត្តអាយុច្រើនហើយបានមកវត្ត60អី50អីបានរកវត្តហើយញោមបាបច្រើនណាស់ណាញោមណាបាបច្រើនណាស់សត្វក៏ស្លាប់អស់ច្រើនដោយសារស្នាដៃញោមដែរណាត្រូវចាំផងណាញោមណាច្រើនណាស់តាំងតាន់ខ្វាយខ្លួននឹងសាក់ស្លាប់ច្រើនណាស់ដោយសារញោមញោមសម្លាប់កង្កែបញោមសម្លាប់ត្រីញោមសម្លាប់មាន់ញោមសម្លាប់ទាញោមគោះក្នុងក្រងម្ដងមកសបុកហើយមិនដឹងគោះប្រមាណដងទៀតញោមខ្វាក្ដាមញោមហៃសបកក្ដាមញោមសម្លាប់អស់ច្រើនណាស់ណាញោមត្រូវគិតណាញោមណាហើយបើញោមមិនរត់រកសេចក្តីល្អនឹងទេក្រៃលោវាជួយមិនបានណាញោមណានេះថ្មមកប្រាប់តំណែងល្អទេញោមបាក់ច្រើនណាស់ឮទេញោមឮទេបាក់ច្រើនណាស់ណាបើអញ្ចឹងគួរណាយើងជម្រះខ្លួនឯងឲ្យស្អាតកុំរហូតទោសអ្នកដទៃជម្រះតែខ្លួនឯងឲ្យស្អាតហើយ
ធ្វើកាយវិការយ៉ាងដូចម្តេចឲ្យសមជាពុទ្ធបរិស័ទដ៏ល្អមានពុទ្ធមានវត្ថុហើយមានប្រសង់ជាទីពឹងទីរលឹកឥឡូវយើងមកដល់នេះបដិជាគុណព្រះគ្រូព្រមៈសារោមកព្រីងលោកសកុតក៏ចំណាំຕົកខ្លួនឯងថ្ងៃក្រោយអាត្មាអើយអាត្មាអញនឹងមិនមែនអាត្មាកកដានេះទេអាត្មាអញថ្ងៃក្រោយអាត្មាអញហើយហើយថ្ងៃក្រោយប្រកាសជាវេនអញម្ដងហើយវេននេះទោះរត់គេក៏អត់ផុតដែរថ្ងៃក្រោយគឺវេនយើងម្ដងហើយដឹកគុណលោកបួសលោកសាងភ្នោះលោកមិនអាចអកុសលច្រើនបៀតបៀនទេប្រកាសជាលោកទៅរកកន្លែងសុគតិភពហើយបំពោះអបជារាប់រយអង្គហើយហើយលោកបួសរហូតដល់សកុតនៅលោកសង្ឃហើយណែហើយចុះញោមវិញញោមដឹងយ៉ាងម៉េចទេស្មាមហ៊ានថាទេញោមនោះស្មាទីកើតទេគ្រាន់តែជួយផ្ដាំយ៉ាងម៉េចត្រូវឲ្យមានកុសលធម៌ក្នុងខ្លួនដោយព្រះអង្គផ្ដាំអនាថបុជកៈព្រាមថាគាត់បីឈ្នះខ្លួនឯងវាល្អជាងប្រសើរជាងការឈ្នះជាមួយអ្នកដតីមិនប្រសើរទេស្គាល់ពីខ្លួនឯងប្រសើរជាងមិនល្អទេស្គាល់ពីអ្នកដតីដឹងតម្លៃខ្លួនឯងល្អជាងល្អជាងដឹងតម្លៃរបស់អ្នកដតីធ្វើល្អរបស់ខ្លួនឯងល្អជាងធ្វើឲ្យអ្នកដតីល្អជាងខ្លួនមិនល្អទេណែញាតិញោមណែញាតិញោមធ្វើឲ្យល្អខ្លួនឯងល្អជាងប្រសើរជាងធ្វើឲ្យអ្នកដតីល្អពេលដែលខ្លួនយើងល្អប្រកាសជាយើងញាំងអ្នកដតីឲ្យល្អតាមក្រោយយើងមិនខានសូមអនុមោទនាបាទណែចប់ហើយដល់ម៉ោងចប់ប៉ណ្ណឹងចប់ការសំដែងធေါ်ចប់ប៉ណ្ណេះណែញោមណែព្រោះប្រហែលយប់ហើយញាតិញោមនោះស្មាមិនសូវអីទេបើញាតិញោមច្រើនយប់ហើយ3 4យប់ហើយនៅស្អែកខាន់ស្អែកអីបន្តទៀតរយប់មនុស្សច្រើនអញ្ចឹងឯងលោកចាតើច្រើនអញ្ចឹងណោះនៅបានមកគ្រឹកគ្រឹកក្រែងក្រែងអញ្ចឹងល្អហើយណាញោមណាធ្វើម៉េចបាន7យប់ហ្នឹងអញ្ជើញមកឲ្យបានគ្រប់គ្នាទៅក៏មកដេញមកមកតែចង់មើលមុខលោកប៉ាឡោនឹងអីស្អែកលេងមកចប់ហើយញោមបើជើញមកគ្រប់គ្នាទៅព្រោះពេលដែលយើងមកក៏ជួយលើកទឹកចិត្តលោកដែរលោកកូនសិស្សកូនលោកហ្នឹងញោមណាមកកាលមកពីម្សិលមិញឃើញលោកមកច្រើនអង្គចឹងអជួសសិស្សគុណលោកអជួសបរិស័ទលោកថាលោកនៅមានតម្លៃជាឧបជាមានគេមកច្រើនច្រើនទោះបីសកុតទៅក៏ញាតញោមមកឡើងពេញវត្តស្ដាយលោកចង្វេចំពោះលោកតែហ្នឹងគឺលើកទឹកចិត្តសម្រាប់សិស្សគុណដើម្បីកាត់នៅសេចក្តីសោកខ្លះខ្លះដែលមានចំពោះសះគុណលោកផងដែរហើយសូមយកកុសលទាំងបានមានលើកប្រគេនចំពោះព្រះគ្រូព្រមៈសារោមកព្រីងព្រះវិន័យធម៌អនុគុណស្រុកសំរោងសូមព្រះវិញ្ញាណខណ្ឌរបស់ព្រះអង្គគ្រូនិមន្តទៅកាន់សុគតិភពម្យ៉ាងទៀតប្រគុនចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់បានស្ដាប់ព្រះធម៌ទាំងនៅទីនេះ
ាំងស្ដាប់តាមប៉ុស្តិ៍វិទ្យុក្តីសំបានបុណ្យសំបានកុសលសំមានបញ្ញាសំរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេញអ្នកសមត្ថផលទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ា